ខ្ញុំក៏អរគុណបងប្អូនកូនក្មួយទូទាំងប្រទេសដែលជួយមើលវីដេអូខ្ញុំនឹងតតែការតស៊ូដើម្បីជីវិត បាទ អាតស៊ូយើងធ្វើមិនធ្វើមនុស្សល្អទោះបីចាស់ក្មេងក៏ដោយសុំធ្វើល្អ បាទ ហើយចេះស្រឡាញ់អាគ្នាគ្នាហ្នឹង បាទ ហើយ សួស្តីបងប្អូនអរគ្នាឥឡូវខ្ញុំឃើញអ៊ំប្រុសម្នាក់គាត់លក់ទឹកអំពៅគាត់លក់ទឹកអំពៅនៅខ្នុរជំរាបសួរអ៊ំ បាទ ក្មួយឃើញអ៊ំថាលក់ទឹកអំពៅហើយមានភាពតដូចមានភាពតស៊ូអញ្ចឹងណាហើយគេលក់លក្ខណៈរបស់ស្រីហ្នឹងណា បាទបាទ របស់ស្រីអ៊ំក្មួយសុំសួរតិចមើលអ៊ំហើយអ៊ំលក់អញ្ចឹងអ៊ំមានអារម្មណ៍ថាអត់អីអ៊ំអត់ខ្មាស់គេអត់អីអ៊ំប្រឹងលក់ហ្មងអា អ៊ំនិយាយ60ជាងហើយអាយុនេះអត់មានតស៊ូអត់មានអីស្អីទេតស៊ូទោះបីច្រើនតិចក៏ដោយកុំឲ្យថាចំពឹងកូននឹងងាយគេឲ្យទេព្រោះកូនថ្ងៃអត់មានការងាររកធំដុំណា បាទបាទ ធ្វើការគេហើយយើងជាឪនោះយើងជួយកំដរតិចទៅបាទថាធ្វើយើងមិនកំដរអានេះគេហៅកំដរជីវិតធ្វើមិនកំដរ ដល់ជីវិត បាទ បាទ ហើយចំការណាហ្នឹងថ្ងៃណាក៏លក់ទៅក៏ផ្លែទឹកកកផ្លែទឹកអំពៅខាតសាំងខាតគ្រឿងហូបខ្លួនឯងក៏មាន បាទអ៊ំអ៊ំពិតជាខ្លាំងហើយពូកែជាមនុស្សប្រុសដ៏អស្ចារ្យបងប្អូនហើយឥឡូវវីដេអូនេះគឺខ្ញុំសូមធ្វើចែករំលែកជូនបងប្អូនមើលថាអ៊ំប្រុសបាទគាត់មានបញ្ជន60ជាងហើយហើយអ៊ំដូចអ៊ំបានជម្រាបចឹងអ៊ំគាត់ថាគាត់តស៊ូគាត់ហត់នឿយដើម្បីអីដើម្បីជួយគ្រួសារខ្លះជួយអីនិយាយនៅឯអ៊ំ និយាយនៅក៏ទៅលក់ដូរផ្សេង គាត់មកនិយាយក៏នៅដែរមកនិយាយទៅផ្សេងហើយអ៊ំទៅផ្សេងបងប្អូនមើលផ្ទះលោកតាបាទហើយម៉ូតូនេះយើងដឹងស្រាប់ហើយម៉ូតូតាំងពីជំនាន់ជំនាន់ 2004 2000 2004អាគប់មូបងប្អូនអាគប់មូឥឡូវគេឡើងអាគប់អាគប់ទំនើបអស់ហើយអ៊ំហើយអ៊ំលក់មួយកែវប៉ុន្មានដែរ មួយកែវកែវធំ2000កែវតូច1000 កែវធំ2000កែវតូច1000អឺអ៊ំអ៊ំអញ្ចឹងខ្ញុំ បាទ តិចទៀតខ្ញុំនឹងហូបខ្ញុំនឹងទិញអ៊ំហូបដែរក្មួយសួរតាមត្រង់លោកអ៊ំរកចូលក្នុងមួយថ្ងៃចំណូលបានប្រហែលដែរលោកអ៊ំ អឺនិយាយអត់ចាញ់ វាអត់ចាញ់អ៊ំណា អហើយខ្ញុំទៅបែបែទុំមកទេខ្ញុំបរត់ពីនោះមកនោះខ្ញុំលក់ដាច់ អូនៅប៉ោយប៉ែតអ៊ំរត់ពីប៉ោយប៉ែតមករត់មកលក់នៅសៀមរាបវិញ ខ្ញុំទុំជួបន្ទប់នៅនេះថ្ងៃ22 អូមកជួលបន្ទប់នៅសៀមរាបទៀត ហ្នឹងហើយខ្ញុំជួបន្ទប់នៅក្នុងនេះឯង22 22ណា បាទ ដល់និយាយហ្នឹងគាត់នៅហ្នឹងប្រហែលថ្ងៃគាត់លក់ដាច់ឥឡូវគាត់រត់ទៅកូនគាត់នៅបែបែវិញអញថាងាប់ហើយវាបាញ់មកគ្នាហ្នឹងវាគាត់រត់មិនទាន់នឹងងាប់ទាំងអស់ បាទអ៊ំអត់ចោះចាញ់អ៊ំអត់ចោះចាញ់ទេអ៊ំអត់ចោះចាញ់ទេអ៊ំគាត់និយាយឲ្យនិយាយទៅប៉ោយប៉ែតតែអ៊ំអត់ចោះចាញ់ទេអ៊ំស៊ូនៅសៀមរាបជួបផ្ទះគេបាទអ៊ំពិតជាមានភាពតស៊ូគឺជាបរិះដ៏អស្ចារ្យអញ្ចឹង ខ្ញុំមករនេះឥឡូវវាស្ងាត់ខ្ញុំលក់អត់ចំណេញទេ អត់ចំណេញទេ អត់ចំណេញទេឃើញថាអត់គប់ស៊ីខ្លួនឯងអត់គប់ស៊ីវាមិនបាច់ថាខ្លាចផ្ទះទេណា បាទ គាត់មកស៊ីខ្លួនឯងក៏មិនគប់ដែរ មកអ៊ំអ៊ំ បាទចាត់តែតស៊ូអង្គុយបាទឥឡូវទៅនោះក៏មិនទៅមិនកើតវាច្បោកច្បល់ណាមួយវាស្ងាត់លក់អត់បានទេ បាទបងប្អូនហើយបើសិនជាឃើញអ៊ំប្រុសគាត់លក់ទឹកអំពៅនៅផ្លូវគេអ៊ំនេះខ្ញុំអត់សូវស្គាល់ដែរ អាផ្លូវក្រុង ផ្លូវក្បាត់ក្រុងផ្លូវក្បាត់ក្រុងមកដូចជាផ្លូវនេះស្ពានផ្សារក្រោមនេះហ្នឹងហ្នឹងណា បាទបាទ បាទហៅស្ពានទៅផ្សារក្រោមបងប្អូនចឹងមកឃើញលោកអ៊ំ ផ្លូវក្បាត់ក្រុងចុងស៊ូ បាទផ្លូវក្បាត់ក្រុងចុងកស៊ូហើយអ៊ំលក់នៅស្ពានផ្លូវទៅផ្សារក្រោមបងប្អូនបើសិនជាឃើញជួយណានាំគ្នាជួយទិញលោកអ៊ំមិនថាកៅតូចមិនថាកៅទុំឬក៏ជាសទ្ធាជូនលោកអ៊ំដោយលោកអ៊ំគាត់ឥឡូវនេះគាត់នៅតែម្នាក់ឯងទេយាយក៏ទៅបាត់ហើយហើយអ៊ំអត់ចោះចាញ់ទេណាអ៊ំណាអ៊ំមានបញ្ជន60ហើយហើយអ៊ំមានលមអាទាសមួយអញ្ចឹងក្មួយឃើញអ៊ំមានភាពតស៊ូអ៊ំពិតជាតស៊ូអ៊ំអត់ចោះចាញ់ហើយអ៊ំអត់ខ្លាចនឿយហត់អត់ខ្លាចក្តៅហើយនេះជារបររំលឹកស្រីអ៊ំអាចលក់ដូរបានទៀតណាអ៊ំណាបាទអញ្ចឹងក្មួយមកនេះក្មួយមានតែពាក្យថាជូនពរលោកអ៊ំសូមឲ្យលោកអ៊ំសុខភាពល្អហើយសូមឲ្យមានអតិថិជនមានភ្ញៀវកាន់តែច្រើនហើយក្មួយមានទៀនបន្តិចបន្តួចជូនលោកអ៊ំជាទៀនរបស់ក្មួយណាអ៊ំណា បាទ បាទហើយនេះទៀនរបស់ក្មួយដែលក្មួយជូនអ៊ំ បាទ ជាសទ្ធាអញ្ចឹងក្មួយអត់មានអីច្រើនទេវាជាទៀនដែលក្មួយឃើញលោកអ៊ំមានភាពតស៊ូហើយក្មួយក៏ជិះតាមផ្លូវឃើញលោកអ៊ំក៏បានធ្វើវីដេអូនេះហើយទៀនដែលខ្ញុំបានធ្វើវីដេអូនេះខ្ញុំសូមចែកជូនទៅដល់បងប្អូនបាទកូនខ្មែរដែលបានមើលវីដេអូអ៊ំប្រុសផងសូម ទទួលបុណ្យទទួលទាននេះផងសាធុសាធុ ครับ បាទអញ្ចឹងឥឡូវនេះក្មួយអត់មានអីទេមានតែពាក្យចុងក្រោយសូមឲ្យអ៊ំដាក់ទាំងពៅឲ្យក្មួយមួយកែវដែរហើយក្មួយអ៊ំមានអីអរគុណទៅដល់បងប្អូនដែលបានទស្សនាវីដេអូអ៊ំទេ ខ្ញុំក៏អរគុណបងប្អូនកូនក្មួយទូទាំងប្រទេសដែលជួយមើលវីដេអូខ្ញុំនឹងតូតការតស៊ូដើម្បីជីវិត បាទ តស៊ូយើងធ្វើមិនធ្វើមនុស្សល្អទោះបីចាស់ក្មេងក៏ដោយសុំធ្វើល្អ បាទ ហើយចេះស្រឡាញ់គ្នាហ្នឹង បាទ ហើយ អ៊ំអរគុណ។